សួស្តីបងប្អូនថ្ងៃនេះយើងមករៀនអានសរសេរនិងពាក្យតកតងជាមួយនឹងព្យញ្ជនៈណូនិងបទាំងអស់គ្នាអោះចាប់ផ្ដើមអិសណូអិសណូចាសូមបងប្អូនមើលអំពីរបៀបសរសេរអិសណូចាសូមបងប្អូនមើលអំពីរបៀបសរសេរម្ដងទៀតអិសណូចាឥឡូវនេះបងប្អូនចេះអាននិងសរសេរតកតងជាមួយនឹងព្យញ្ជនៈណរួចហើយដូច្នេះយើងទៅរៀនពាក្យទាំងអស់គ្នាអិសណូណូគឺនីនីនាឡិកានាឡិកានំចាបន្តពីបងប្អូនបានសិក្សាអំពីរបៀបអានរបៀបសរសេរនិងពាក្យតកតងជាមួយនឹងព្យញ្ជនៈណរួចមកឥឡូវយើងទៅសិក្សាព្យញ្ជនៈបវិញម្ដងអិសបអិសបសូមបងប្អូនមើលអំពីរបៀបសរសេរអិសបចា៎សូមបងប្អូនមើលពីរបៀបសរសេរម្ដងទៀតអិសបចា៎បន្តពីបងប្អូនបានសិក្សាអំពីរបៀបអាននិងរបៀបសរសេររួចមកឥឡូវយើងទៅរៀនពាក្យទាំងអស់គ្នាអិសបបគឺបាល់បាល់បបែលបបែលបង្កងបង្កងចាឥឡូវនេះបងប្អូនបានសិក្សាអំពីរបៀបអានរបៀបសរសេរនិងពាក្យមួយចំនួនតកតងជាមួយនឹងព្យញ្ជនៈណនិងបរួចហើយសង្ឃឹមថានេះគឺជាផ្នែកមួយជួយឲ្យបងប្អូនឆាប់ចេះអានចេះសរសេរនិងពាក្យមួយចំនួនផងដែរជាចុងក្រោយនេះសូមបងប្អូនដែលមិនទាន់បានជួយចុច Subscribe នៅ Channel YouTubeឬក៏ follow like នៅ Facebook page សូមបងប្អូនជួយចុចម្នាក់មួយផងដើម្បីទទួលបាននៅវីដេអូថ្មីៗជាបន្តបន្ទាប់ទៀត